ជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអង្គការឃ្លាំមើលសិទ្ធិមនុស្សបង្ហាញមុខមេដឹកនាំយោធានិងប៉ូលីសកំពូល12រូបដែលអាចប្រឈមនឹងការដាក់ទណ្ឌកម្មកម្ពុជាបញ្ជូនបេសកជនពិសេសទៅសហភាពអឺរ៉ុបដើម្បីទប់ស្កាត់ការផ្ជួសកម្មវិធីអនុគ្រោះពាណិជ្ជកម្ម EBA ហើយនឹងកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីបាតកម្មនឹងការគម្រាមកំហែងពលករនៅកូរ៉េខាងត្បូងដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012 51 51 94ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអរលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មដោយការបង្កកទ្រព្យសម្បត្តិរបស់មេកងអង្គរៈលោកហ៊ុនសែនក្រមសិទ្ធិមនុស្សអន្តរជាតិគឺអង្គការឃ្លាំមើលសិទ្ធិមនុស្សបានចងក្រងឯកសារពិស្ដារមួយបញ្ជាក់ពីបញ្ជីឈ្មោះនាយឧត្តមសេនីយ៍និងឧត្តមសេនីយ៍12រូបក្នុងកងកម្លាំងប៉ូលីសយោធានិងកងរាជអាវុធហត្ថដែលអាចប្រឈមនឹងការដាក់ទណ្ឌកម្មដោយសារការចោទប្រកាន់ជាច្រើនពាក់ព័ន្ធនឹងអំពើហិង្សាលើក្រុមជំទាស់និងការសម្លាប់ខាងនយោបាយឧត្តមសេនីយ៍ទាំង12រូបនេះបានបង្កើតនៅអ្វីដែលហៅថាបែបផែននៃកងអង្គរៈស្ម័គ្រស្លាប់ឬមានភក្តីភាពចំពោះនឹងសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រសួងការពារជាតិកម្ពុជាបានទាត់ចោលភ្លាមនៅការចោទប្រកាន់នេះលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅរបាយការណ៍ថ្មីមួយរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានភ្ជាប់អិសរាជជនយោធាកម្ពុជាខ្ពស់បំផុត2រូបដែលកំពុងប្រគួតប្រជែងយកកៅអីសភានៅក្នុងការបោះឆ្នោតសភាខាងមុខនេះទៅនឹងឃាតកម្មការធ្វើទារុណកម្មការរំលោភនានាការចាប់ពង្រត់និងការដណ្ដើមដីធ្លីរបាយការណ៍ដែលមានចំណងជើងថាមនុស្សកខ្វក់12នាក់របស់កម្ពុជាបានឥតដឹងថាមានមន្ត្រីយោធានិងនគរបាលសរុបតាំងពីមុនមក12រូបបានបង្កើតនៅអ្វីដែលហៅថាបែបផែននៃកងអង្គរៈស្ម័គ្រស្លាប់ឬមានប្រក្តីភាពចំពោះនឹងសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសរឿននិងលោកគុនគីមដែលអ្នកទាំងពីរបានលាលែងពីកងទ័ពដើម្បីឈរឈ្មោះបោះឆ្នោតសភាគឺស្ថិតក្នុងចំណោមបុគ្គលគោលដៅកំពូលកំពូលនោះចំណែកលោកសៅសុខាដែលបានបញ្ជាក់ការពេញចិត្តជាសាធារណៈរបស់លោកចំពោះអតីតមេដឹកនាំអាល្លឺម៉ង់អាដូលហ៊ីតលឺឬអ៊ីតលែរហើយនឹងជាអ្នកជំនួសបណ្ដោះអាសន្ននៃទូនាទីរបស់លោកប៉ុលសរឿនក៏ស្ថិតក្នុងក្រុមដែលអ្នកនិពន្ធរបាយការណ៍នេះលើកឡើងថាបានបង្កើតឲ្យមានអំពើខុសខើជាប្រព័ន្ធដើម្បីកំទេចគូបដិបក្ខខាងនយោបាយរបស់លោកហ៊ុនសែនតាមរយៈការងាររបស់ពួកគេបរិសុទ្ធ12នាក់នេះគឺជាឆ្អឹងខ្នងនៃរបបគៀបសង្កត់សិទ្ធិបុគ្គលនិងរំលោភបំពានដែលកំពុងកើតជារបបបំមើលសិទ្ធិមនុស្សដែលចេញនៅថ្ងៃប្រហ័សរបាយការណ៍ដដែលក៏បានចោទប្រកាន់ថាក្រមមន្ត្រីកម្ពុជាទាំងនោះបានកាន់ទូនាទីនាំមុខនៅក្នុងរាល់ទម្រង់ធំធំនៃអំពើហិង្សាខាងនយោបាយនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាថ្មីថ្មីនេះក្នុងនោះមានយុទ្ធនាការបោះឆ្នោតកាប់សម្លាប់ក្នុងឆ្នាំ1993ការវាយប្រហារដោយគ្រាប់បែកដៃនៅឆ្នាំ1997លើការប្រមូលផ្ដុំរបស់ក្រុមជំទាស់និងការវាយយកអំណាចយោធាយ៉ាងហិង្សារបស់លោកហ៊ុនសែននាពេលក្រោយមកទៀតនៅក្នុងឆ្នាំនោះនឹងការសម្លាប់ខាងនយោបាយជាច្រើនដែលបានកើតឡើងជាបន្តបន្ទាប់មកនោះនៅក្រោយការសម្រេចចិត្តរបស់សហរដ្ឋអាមេរិកដើម្បីបង្កកទ្រព្យសម្បត្តិរបស់សមាជិកម្នាក់ក្នុងក្រុមរបស់លោកហ៊ុនសែនអង្គការឃ្លាំមើលសិទ្ធិមនុស្សសង្ឃឹមផងដែរថារបាយការណ៍ខ្លួននឹងក្លាយជាបញ្ជីនៃបេក្ខជនសម្រាប់ការទទួលទណ្ឌកម្មបន្ថែមបន្ទាប់ពីការបោះឆ្នោតថ្ងៃទី29ខែកក្កដាដែលអង្គការឃ្លាំមើលសិទ្ធិមនុស្សនិយាយថាវាមិនអាចយកជាការបានរួចទៅហើយនោះយ៉ាងណាមិញក្រសួងការពារជាតិកម្ពុជាបានឆ្លើយតបទៅនឹងរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សភ្លាមៗនាថ្ងៃប្រហ័សនេះសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិដែលចេញផ្សាយថ្ងៃនេះបានលើកឡើងថារបាយការណ៍នោះគឺជាការវាយប្រហារដោយគ្មានមូលដ្ឋានមកលើមេដឹកនាំជាន់ខ្ពស់នៃកម្លាំងប្រដាប់អាវុធកម្ពុជាហើយបានបន្ថែមនៅភស្តុតាងនៃការខុបខិតប្រព្រឹត្តអំពើទុច្ចរិតរបស់បរទេសដើម្បីញុះញង់ឲ្យមានបដិវត្តន៍ពណ៌នៅកម្ពុជា
សេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិបានសរសេរក្នុងអត្ថន័យដើមថាការប្រឌិតរបាយការណ៍បែបឈ្កួតលីលារបស់ក្រុមនេះគឺជាការរំលោភបំពានម្ដងហើយម្ដងទៀតមកលើអធិបតេយ្យភាពឯករាជ្យភាពនិងនីតិរដ្ឋរបស់ប្រជាណាចក្រកម្ពុជាដើម្បីបម្រើនយោបាយទុច្ចរិតរបស់ជនបរទេសមួយចំនួននិងនយោបាយក្បត់ជាតិដែលបានប៉ុនប៉ងបង្កើតបដិវត្តពណ៌បំផ្លិចបំផ្លាញដល់សន្តិភាពនិងសេចក្តីសុខរបស់ប្រជាពលរដ្ឋខ្មែរហើយបើទោះបីជាផែនការបដិវត្តពណ៌នេះបានបរាជ័យរហូតដល់មានការចាប់មេខ្លោងរួចហើយក៏ដោយក៏ក្រុមនេះខ្លះនៅមិនទាន់បោះបង់ចោលគំនិតបំផ្លិចបំផ្លាញជាតិកម្ពុជានៅឡើយទេនៅក្នុងខែកញ្ញាឆ្នាំមុននេះលោកកឹមសុខាមេដឹកនាំគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងត្រូវបានចាប់ខ្លួននៅមុនគណៈបកលោកដែលជាបកប្រជែងគួរឲ្យជឿទុកចិត្តត្រូវបានរំលាយនៅខែវិច្ឆិកាដោយផ្អែកលើហេតុផលថាគណៈបកនេះកំពុងរៀបចំបដិវត្តពណ៌មួយដោយអ្វីដែលបានបោកបោកនៅមជ្ឈមបុព្វាកាលពីពេលកន្លងមកក្នុងទស្សវត្សនេះការចោទប្រកាន់នេះត្រូវបានចំអកដោយក្រុមអ្នកសង្កេតការក៏ប៉ុន្តែខាងយោធាបានប្រងព្រឹត្តខ្លួននៅពីក្រោយរឿងនេះដោយបានបដិញ្ញាវិយបំបាយចោលក្រុមណាដែលទទួលខុសត្រូវហើយនៅពេលខ្លះបានប្រើភាសាគួរឲ្យបារម្ភនៃភាពភ័យខ្លាចពីអតីតដូចជាកំតិចនិងដកចោល VOA មិនទាន់អាចសុំការអធិប្បាយពីនាយឧត្តមសេនីយ៍ពលសរឿនអតីតអគ្គមេបញ្ជាការកងយុទ្ធពលខេមរភូមិន្ទនិងនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថដែលកំពុងជំនួសលោកពលសរឿនជាអគ្គមេបញ្ជាការស្ដីទីនៃកងទ័ពកម្ពុជាបានទេនៅថ្ងៃប្រហ័សនេះនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍ថាលោករវល់ VOA ក៏មិនទាន់អាចសុំការអធិប្បាយពីអ្នកនាំពាក្យនគរបាលជាតិនាយឧត្តមសេនីយ៍គៀតចន្ទរិទ្ធបានផងដែរអង្គការឃ្លាំមើលសិទ្ធិមនុស្សបានលើកឡើងថាកំណែទម្រង់បែបប្រជាធិបតេយ្យមិនអាចទៅរួចនោះទេដោយការមានអិសរាជជនរដ្ឋផ្នែកសន្តិសុខដែលមានអំណាចនិងពូពេញដោយហិង្សាបែបនេះស្ថិតក្នុងស្ថាប័នស្នូលសំខាន់របស់គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចក៏ប៉ុន្តែនាយឧត្តមសេនីយ៍ឈុំសិជាតិអ្នកនាំពាក្យក្រសួងការពារជាតិមានប្រសាសន៍ប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាក្រុមមេដឹកនាំយោធាប៉ូលីសនិងកងរាជអាវុធហត្ថមិនបានប្រព្រឹត្តទង្វើបំពានសិទ្ធិមនុស្សនោះទេហើយអ្វីដែលអិសរាជជនទាំងនោះបានបំពេញនោះគឺជាកិច្ចការពារប្រជាធិបតេយ្យនៅកម្ពុជាអ្វីដែលគាត់អនុវត្តតាមគឺដើម្បីបម្រើឲ្យរបបប្រជាធិបតេយ្យសេរីភូប៉ាអញ្ចឹងអ្វីដែលគាត់អនុវត្តហ្នឹងខ្ញុំគិតថាជាទូនាទីដែលគាត់ត្រូវអនុវត្តដល់ឡែកការលើកឡើងអំពីការរំលោភសិទ្ធិមនុស្សអីហ្នឹងនេះជាអំពើមួយដែលមិនអាចទទួលយកបានទេលោកឈុំសុជាតិបានថ្លែងបន្តថាលោកមិនដឹងថាសហរដ្ឋអាមេរិកនឹងមានចំហបែបណាក្នុងបញ្ហាបន្ថែមទណ្ឌកម្មលើកងកម្លាំងប្រដាប់អាវុធកម្ពុជានោះទេតែលោកថាយោធាកម្ពុជាមិនគ្រប់គ្រងដាច់ខាតនៃការប៉ុនប៉ងដាក់ទណ្ឌកម្មមិនសមហេតុផលនោះរឿងទណ្ឌកម្មយើងមិនអាចដឹងទេអាហ្នឹងគឺរឿងអាមេរិកខាងប៉ុន្តែយើងមិនគ្រប់គ្រងទេអំពើហ្នឹងយើងប្រឆាំងដាច់ខាតហើយក្រុមអិសរាជជនទាំង12រូបនេះគឺជាសមាជិកគណៈកម្មាធិការមជ្ឈិមដែលជាអង្គភាពផ្លូវការក្នុងការតាក់តែងគោលនយោបាយកម្ពុជារបស់បកក្នុងក្រុមអិសរាជជនទាំង12រូបដល់នេះក៏មានអគ្គស្នងការនគរបាលជាតិនាយឧត្តមសេនីយ៍នេតសវឿននិងលោកជួនសវណ្ណដែលស្ថិតក្រោមបញ្ជាលោកនេតសវឿននាយឧត្តមសេនីយ៍ជួនសវណ្ណជាស្នងការប៉ូលីសក្រុងភ្នំពេញអិសរាជជនមួយរូបទៀតគឺនាយឧត្តមសេនីយ៍ម៉ាក់ជីតូដែលកាន់តំណែងនៅក្រោមលោកនេតសវឿននិងលោកសុកផលដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍លោក Phil Robertson នាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីថ្លែងថារបាយការណ៍បានធ្វើឡើងដោយមានបំណងបង្ហាញឲ្យច្បាស់នៅអិសរាជជនយោធានិងប៉ូលីសបែបនេះអាចមានលទ្ធភាពរារាំងការជំទាស់ណាមួយដែលនាំទៅរកការដួលរលំលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកបានថ្លែងថាអ្នកដឹងហើយរាល់គ្នានិយាយរបៀបនេះថានេះជារបបផ្ដាច់ការតើហេតុអ្វីបានជាប្រជាជនមិនអាចក្រោកជំទាស់បានលោកបានបន្ថែមថាបញ្ហាគឺថាលោកហ៊ុនសែនមានយោធាដែលបានត្រៀមខ្លួនជាស្រេចដើម្បីបាញ់ប្រហារប្រសិនបើពួកគេតម្រូវឲ្យធ្វើនោះហើយពួកគេបានធ្វើរឿងនោះកាលពីកន្លងមកនៅកន្លែងមានការតវ៉ាដោយសន្តិវិធីនៅកន្លែងដែលទាហានថ្មើរជើងបានឆ្លើយតបនឹងការបាញ់គ្រាប់ពេជ្រយ៉ាងណាក៏ដោយចុះអ្វីដែលគួរឲ្យកត់សម្គាល់នៅក្នុងរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សនោះគឺពុំមានវត្តមាននាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងមេបញ្ជាការកងអង្គរក្សលោកនាយរដ្ឋមន្ត្រីហ៊ុនសែននោះទេ
លោកហ៊ីងប៊ុនហៀងត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មរួចហើយនៅខែនេះសម្រាប់ប្រវត្តិដែលរងការចោទប្រកាន់របស់លោកនៃការរំលោភបំពានសិទ្ធិមនុស្សទ្រព្យសម្បត្តិរបស់លោកហ៊ីងប៊ុនហៀងនៅអាមេរិកត្រូវបានបង្កក់ទុកហើយគ្រឹះស្ថាននានារបស់អាមេរិកត្រូវបានហាមឃាត់មិនឲ្យរកស៊ីជាមួយមេកងអង្គរៈរូបនេះផ្អែកលើច្បាប់សិទ្ធិមនុស្ស Global Magnitsky រហូតទាល់តែលោកហ៊ុនសែនចាត់វិធានការស្ដារឡើងវិញនៃការថយចុះនៃលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសកម្ពុជាលោក Robert San បាននិយាយថាការលុបចោលលោកហ៊ីងប៊ុនហៀងចេញពីរបាយការណ៍គឺមិនមែនដោយសារតែគាត់ត្រូវបានគេដាក់ទណ្ឌកម្មហើយនេះទេប៉ុន្តែគឺដោយសារថារបាយការណ៍នេះផ្ដោតតែទៅលើមេដឹកនាំកងយុទ្ធពលខេមរៈភូមិន្ទនិងនគរបាលប៉ុណ្ណោះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA គណៈសភាសហភាពអឺរ៉ុបកំពុងពិចារណាលើការផ្ជួកម្មវិធីអនុគ្រោះពាណិជ្ជកម្មដែលមានឈ្មោះថាការអនុគ្រោះពន្ធលើទំនិញទាំងអស់លើកលែងតែអាវុធពីប្រទេសកម្ពុជាដោយថាដើម្បីឆ្លើយតបទៅនឹងការប្រព្រឹត្តអាក្រក់ឡើងវិញនៃរបបផ្ដាច់ការនៅកម្ពុជានោះក្រសួងការបរទេសកម្ពុជានៅថ្ងៃប្រហ័សនេះបានចេញសេចក្តីប្រកាសព័ត៌មានមួយបញ្ជាក់ថាខ្លួនបានបញ្ជូនបេសកជនពិសេសទៅកាន់សហភាពអឺរ៉ុបដើម្បីបញ្ចុះបញ្ចូលនិងទប់ស្កាត់វិធានការប្រព័ន្ធអនុគ្រោះពន្ធនេះកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រសួងការបរទេសកម្ពុជាបានបញ្ជូនបេសកកម្មពិសេសទៅកាន់សហភាពអឺរ៉ុបដើម្បីបញ្ចុះបញ្ចូលនិងទប់ស្កាត់វិធានការប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែសពាវុធពីប្រទេសកម្ពុជានេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចេញនៅថ្ងៃទី28ខែមិថុនានេះបញ្ជាក់ថាការចាត់បញ្ជូនបេសកកម្មពិសេសមួយទៅកាន់សហភាពអឺរ៉ុបពីថ្ងៃទី18ខែមិថុនាដល់ថ្ងៃទី1ខែកក្កដាឆ្នាំ2018ដែលដឹកនាំដោយលោកសុកស៊ីផាន់ណាទីប្រឹក្សារដ្ឋាភិបាលនេះធ្វើឡើងទៅតាមការណែនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសបញ្ជាក់ក្នុងន័យដើមថាបេសកកម្មនេះមានគោលបំណងផ្ដល់នូវការបំភ្លឺជូនមន្ត្រីជាន់ខ្ពស់សំខាន់ៗរបស់គណៈកម្មការអឺរ៉ុបប្រធានគណៈកម្មាធិការកិច្ចការបរទេសរបស់សភាអឺរ៉ុបនិងឯកសារជនសំខាន់ៗផ្សេងទៀតទន្ទឹមនឹងនេះកម្ពុជាចង់បង្ហាញតាមរយៈការបញ្ជូនបេសកកម្មនេះនៅសុឆន្ទៈរបស់យើងចង់មានការសន្ទនាត្រង់ទៅត្រង់មកពីព្រោះយើងចាត់ទុកសហភាពអឺរ៉ុបគឺជាដៃគូដ៏សំខាន់ដែលមានកិច្ចសហប្រតិបត្តិការយ៉ាងរឹងមាំជាមួយកម្ពុជាបតាមលិខិតដែលជាតលហីកោឬការសំអាងសំខាន់សំខាន់ជាមូលដ្ឋានចំនួន11ចំណុចដើម្បីជូនទៅឯកសារជនក្នុងរាល់ជំនួបរបស់បេសកកម្មនេះក្រសួងការបរទេសបានបកស្រាយពីមូលហេតុផ្សេងផ្សេងនៃការអនុវត្តការងារនិងការចាត់វិធានការលើគណបកប្រឆាំងក៏ដូចជាសង្គមស៊ីវិលនិងសារព័ត៌មានឯករាជ្យនាពេលកន្លងមកថាជាការអនុវត្តទៅតាមច្បាប់និងជាការការពាររដ្ឋធម្មនុញ្ញរបស់កម្ពុជា VOA បានព្យាយាមតាក់ទងសុំការអធិប្បាយពីលោកចេតអេហ្កាអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាតែរហូតមកដល់ល្ងាចថ្ងៃប្រហ័សនេះមិនទាន់មានការឆ្លើយតបនៅឡើយសភាសហភាពអឺរ៉ុបកាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2017បានបោះឆ្នោតទទួលយកការពិចារណាលើការផ្ជួសទុកកម្មវិធីអនុគ្រោះពាណិជ្ជកម្មដែលមានឈ្មោះថា Everything But Arms មានន័យថាអនុគ្រោះពន្ធលើទំនិញទាំងអស់លើកលែងតែសពាវុធហៅកាត់ថា EBA ដោយថាដើម្បីឆ្លើយតបទៅនឹងការប្រព្រឹត្តអាក្រក់ឡើងវិញនៃរបបផ្ដាច់ការនៅកម្ពុជាក្នុងការអនុម័តសេចក្តីសម្រេចចិត្តសភាសហភាពអឺរ៉ុបបានលើកឡើងពីក្តីបារម្ភយ៉ាងខ្លាំងចំពោះព្រឹត្តិការណ៍នយោបាយដែលបានកើតឡើងក្នុងប្រទេសកម្ពុជាសភាសហភាពអឺរ៉ុបបានទាមទារឲ្យរដ្ឋាភិបាលនៃប្រទេសដែលកំពុងរងឥទ្ធិពលពីប្រទេសចិននេះឲ្យកែលម្អជាបន្ទាន់នូវស្ថានភាពអាក្រក់អាក្រក់កន្លងមកឲ្យទៅរកភាពដើមវិញដើម្បីទទួលបានអត្ថប្រយោជន៍ពាណិជ្ជកម្មបន្តទៀតសភាសហភាពអឺរ៉ុបក៏បានបញ្ជាក់ថាការសម្រេចចិត្តរបស់ខ្លួនគឺធ្វើឡើងក្រោយពេលដែលរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ក្រាបលើអង្គការសង្គមស៊ីវិលការចាប់ខ្លួនលោកកឹមសុខាមេដឹកនាំគណបកប្រឆាំងការបង្ក្រាបដែលមិនធ្លាប់មានពីមុនមកលើបណ្ដាញសារព័ត៌មានឯករាជ្យក្នុងប្រទេសនិងការរំលាយគណបកសង្គ្រោះជាតិដែលមានសម្លេងប្រជាពលរដ្ឋគាំទ្រជាង 40% នាពេលបោះឆ្នោតកន្លងទៅលោកមាសនីអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមប្រាប់ VOA ថាការបញ្ជូនបេសកជនពិសេសទៅសហភាពអឺរ៉ុបដើម្បីបញ្ចុះបញ្ចូលនិងទប់ស្កាត់វិធានការប្រព័ន្ធអនុគ្រោះពន្ធនេះនឹងមិនអាចទទួលបានលទ្ធផលវិជ្ជមាននោះទេប្រសិនបើកម្ពុជាមិនអនុវត្តតាមអនុសាសន៍របស់អន្តរជាតិពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលកំពុងកើតមាននៅកម្ពុជានៅក្នុងយើងនេះរឿងដែលធំបំផុតគឺរឿងការរំលាយគណៈកម្មាធិការជាតិដែលជាឆន្ទៈរបស់មនុស្សជាង3លាននាក់នោះ
ប៉ុន្តែដែលជារឿងនៃស្មុគស្មាញដែលថាគុំរដ្ឋនេះគឺនៅតែប្រកាន់ថាការរំលោភសិទ្ធិជាតិជារឿងមិនត្រឹមត្រូវជារឿងដែលដើរចេញឆ្ងាយពីប្រព័ន្ធសិទ្ធិសេដ្ឋកិច្ចហើយអញ្ចឹងបើសិនជាឆ្ងាយយើងមិនវិលមកដោះស្រាយរឿងនេះទេអានឹងវិធានការនេះមិនត្រូវបានពិបាកពីបន្តបន្តបានលោកមាសនេះបន្ថែមថាប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធត្រូវបានលុបចោលនោះកម្ពុជានឹងត្រូវប្រឈមនឹងផលវិបាកព្រមទាំងបាត់បង់ផលចំណេញយ៉ាងធ្ងន់ធ្ងរបើយើងគិតថាតើរដ្ឋាភិបាលត្រូវបាត់បង់ចំណូលប្រមាណនោះតាមដែលដាល់ការវិនិយោគពីឆ្នាំក្រោយដូចជាមិនទៅជាង1000លានដុល្លារអញ្ចឹងទេដែលជាការបាត់បង់ទៅគឺតាមគ្រប់គ្រងក៏បានជាលុបចោលដែរហើយរឿងដែលសំខាន់ទៀតនោះគឺការអនុគ្រោះពន្ធនេះមិនមែនជារឿងមួយដែលយុបចោលថ្ងៃហ្នឹងហើយបើយើងត្រូវគ្នាយើងដោះស្រាយរួចគេនឹងតាមមកឲ្យវិញស្អែកវាអត់មែនជារឿងស្រួលប៉ុន្មានទេត្រូវចំណាយពេលរាប់ឆ្នាំដើម្បីធ្វើការទាញគេឲ្យមកមានសំណុកចិត្តមកលើយើងវិញបាទសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគឺជាទីផ្សារពាណិជ្ជកម្មដ៏ធំមួយរបស់កម្ពុជាសម្រាប់ការនាំចេញផលិតផលក្នុងស្រុកដល់កម្ពុជាផលិតក្នុងនោះមានដូចជាសម្ភារបំពាក់ស្បែកជើងផលិតផលធ្វើពីស្បែកផ្លាស្ទិកម្ហូបអាហារនិងផលិតផលកសិកម្មជាដើមការនាំចេញនេះបាននឹងកំពុងផ្ដល់ការងារដល់ពលរដ្ឋប្រមាណជា700,000នាក់នៅកម្ពុជាទាំងសហរដ្ឋអាមេរិកនិងទាំងសហភាពអឺរ៉ុបសុទ្ធតែបានផ្ដល់ឲ្យដល់កម្ពុជានូវប្រព័ន្ធអនុគ្រោះពន្ធឬមិនគិតពន្ធគឺប្រព័ន្ធអនុគ្រោះពន្ធទូទៅចាប់តាំងពីឆ្នាំ1997សម្រាប់អាមេរិកនិងកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធតាំងពីឆ្នាំ2012សម្រាប់សហភាពអឺរ៉ុបក្នុងឆ្នាំ2017កន្លងទៅនេះកម្ពុជាទទួលបានការមិនយកពន្ធសរុបតម្លៃ400លានដុល្លារពីសហរដ្ឋអាមេរិកនិង700លានដុល្លារពីសហភាពអឺរ៉ុបរីឯការពារិច្ចធាននីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីបាតកម្មនឹងការគម្រាមកំហែងពលករនៅកូរ៉េខាងត្បូងវាគ្មិនរបស់យើងគឺលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិនិងលោកយឹមស៊ីណនប្រធានយុវជនកម្ពុជានៅកូរ៉េខាងត្បូងហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះកំសែងសូមអញ្ជើញចា៎បាទសូមអរគុណអ្នកស្រីមូរីវ៉ាន់បាទប្រិមិត្តអ្នកស្ដាប់កាលពីថ្ងៃទី24ខែមិថុនាគឺថ្ងៃអាទិត្យកន្លងទៅនេះពលរដ្ឋខ្មែរដែលរស់នៅប្រទេសកូរ៉េខាងត្បូងបានរួមគ្នាធ្វើបាតកម្មមួយដើម្បីសុំឲ្យប្រទេសជប៉ុនដកចេញនូវការគ្រប់គ្រងទៅដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយក៏ទាមទារឲ្យមានការដោះលែងលោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិដែលពេលនេះកំពុងតែជាប់ពន្ធនាគារផងដែរបាទក្រោយពីបាតកម្មនោះខាងស្ថានទូតប្រទេសកម្ពុជាប្រចាំនៅប្រទេសជប៉ុនបានសំទុបប្រទេសកូរ៉េខាងត្បូងបានគម្រាមកំហែងតាមរយៈបទសម្ភាសជាមួយនឹងសារព័ត៌មានដើម7គឺថានឹងចាត់ចំណាត់ការផ្លូវច្បាប់ឬក៏ប្តឹងទៅតុលាការនៅអ្នកដែលធ្វើបាតកម្មនោះជាពិសេសពលករនៅពេលដែលពួកគាត់វិលត្រឡប់ទៅប្រទេសកម្ពុជាវិញបាទនៅក្នុងការពិភាក្សានៅថ្ងៃនេះខ្ញុំអញ្ជើញលោកយមស៊ីណនដែលជាអ្នករៀបចំបាតកម្មនឹងតែម្ដងចូលមកក្នុងកម្មវិធីរបស់យើងដើម្បីឲ្យលោកពន្យល់បន្ថែមពីបាតកម្មនិងប្រតិកម្មរបស់លោកចំពោះការគម្រាមកំហែងចាត់ការតាមផ្លូវតុលាការទៅលើបាតកោហើយវាគ្មិនម្នាក់ទៀតគឺលោកសីមួសខួរលោកសីជាវាគ្មិនប្រចាំខែរបស់កម្មវិធី Hello VOA ដែលផ្ដោតទៅលើបញ្ហាចំណាក់ស្រុកដែលជាបញ្ហាដ៏ធំមួយកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាបាទលោកស្រីក៏នឹងធ្វើការបកស្រាយបន្ថែមអំពីច្បាប់ប្រទេសកម្ពុជានិងច្បាប់អន្តរជាតិពីព្រោះលោកស្រីជាអនុប្រធានគណៈបក្សសង្គ្រោះជាតិផងជាអ្នកតំណាងរាស្ត្រនៃប្រទេសកម្ពុជាផងមុនពេលដែលគណៈបក្សរបស់លោកស្រី
ត្រូវបានរំលាយហើយអាសនៈទាំងនោះយកទៅចែកឲ្យទៅគណៈបកផ្សេងបាទដូចជាលោកស្រីបានធ្វើកិច្ចការនេះជាយូរមកហើយហើយជាពិសេសនៅថ្ងៃម្សិលមិញលោកស្រីបានសរសេរលិខិតមួយទៅខាងអង្គការសហជីវជាតិខ្ញុំចង់ឲ្យលោកស្រីបកស្រាយបន្ថែមពីលិខិតនេះផងដែរបាទជាបឋមសូមជម្រាបសួរវាគ្មិនទាំងពីរគឺលោកយឹមស៊ីណននិងលោកស្រីមួយសុខួរបាទចាសូមជម្រាបសួរលោកមីងណែនគីស៊ីបាទសូមអរគុណឥឡូវសូមងាកទៅលោកយឹមស៊ីណនមុនបាទលោកស៊ីណនលោកបានរៀបចំធ្វើបាតកម្មមួយកាលពីថ្ងៃអាទិត្យបាទលោកអាចបញ្ជាក់បានទេថានៅក្នុងអំឡុងពេលបាតកម្មនោះតើមានបាតុភិបអ្វីកើតឡើងទេហើយមានមកដល់ពេលនេះមានការត្អូញត្អែតវ៉ាប្តឹងផ្ដាល់អំពីការរៀបចំបាតកម្មនោះទេបាទឬក៏មុននឹងឆ្លើយសំណួរនោះលោកអាចបញ្ជាក់បន្ថែមពីគោលបំណងនៃការធ្វើបាតកម្មនោះក៏បានឲ្យសូមជួយបាទបាទអរគុណជាបឋមសូមគោរពជំរាបសួរលោកជំទាវមួយសហូអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានគាត់ថាបាទលោកហ៊ុនសែនរំលាយបកចោលមុនការបោះឆ្នោតនៅថ្ងៃទី29ខែ7នេះហើយក៏សូមអរគុណលោកម៉ែសំសេងនិងជនរួមជាតិដែលកំពុងទៅតាមដានស្ដាប់វិទ្យុ VOA សូមអរគុណតាក់ទងនឹងបញ្ហានៃការដឹកនាំធ្វើបាតកម្មនេះដូចយើងបានដឹងស្រាប់ថាការរៀបចំបាតកម្មនៅប្រតិក្រាកាលពីថ្ងៃទី24ខែ6កន្លងទៅនេះវាកើតចេញពីការសហការជាមួយនឹងបណ្ដាសមាគមសហគមន៍ខ្មែរទូទាំងប្រទេសកូរ៉េដែលគេមានការជួយចាប់ដែលគេគិតអំពីយុទ្ធសាស្ត្រសង្គមដែលគេចង់ការពាររដ្ឋធម្មនុញ្ញដែលតម្រូវឲ្យកម្ពុជានឹងដើរតាមលទ្ធិជាតិដូច្នេះទេការរៀបចំគ្រប់បែបយ៉ាងនេះវាមិនមានចេតនាណាមួយដើម្បីផ្ដួលរំលំរដ្ឋាភិបាលហើយក៏គ្មានចេតនាណាមួយដើម្បីធ្វើបដិវត្តពណ៌អីជាដើមទេគឺយើងមានគោលបំណងតែមួយគត់គឺចង់ទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនសពថ្ងៃនេះគឺបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងមួយដ៏ធំហើយក៏ជាគណៈបកដែលប្រជាពលរដ្ឋខ្មែរទូទៅទាំងជាង3លានអ្នកដែលគ្រប់គ្រងដើម្បីឲ្យពួកគេនឹងបានមានសិទ្ធិរបស់ឆ្នោតយើងចង់ទៅបោះឆ្នោតប៉ុន្តែបើសិនតែគ្មានគណៈបក្សប្រជាជាតិទេពួកយើងមិននឹងទៅបោះឆ្នោតនៅណាឲ្យនរណាដូច្នេះទេការទៀមទានៅថ្ងៃទី24នេះគឺយើងធ្វើស្របទៅតាមច្បាប់នៃបដកម្មរបស់ប្រទេសកូរ៉េជាក់ស្ដែងខ្ញុំផ្ទាល់ដែលជាតំណាងឲ្យគណៈកម្មការដឹកនាំនៃបដកម្មគឺខ្ញុំបានទៅសុំសិទ្ធសុំពាក្យត្រឹមត្រូវស្របតាមលក្ខន្តិកៈនៃច្បាប់ដើម្បីឲ្យយើងបានដំណើរការបដកម្មរហូតដល់ជោគជ័យវាស្មើនឹងជុះមួយដ៏កក្រៅពិភពលោកវាធ្វើឲ្យជុះផ្ទុះនៅកូរ៉េប៉ុន្តែសម្ពាធគ្នាដល់កម្ពុជានិងគ្នាដល់បណ្ដាប្រទេសដទៃទៀតនៅលើពិភពលោកដែលធ្វើឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនដូច្នេះទេខ្ញុំគិតថាវាជាការជោគជ័យមួយដែលធ្វើឲ្យអ្នកនយោបាយជាពិសេសគេថាមតិជាតិនិងអន្តរជាតិបានជឿច្បាស់អំពីការចង់បានរបស់ពលរដ្ឋពីការជឿចាប់របស់ពលរដ្ឋខ្មែរងាកមកបន្ថែមទៅលើការចាត់ប្រកាន់ការបដិងដល់របស់លោកលងវិមងដែលជាអគ្គនាយកខ្មែរដ៏វ័យក្មេងមួយដែលកើតចេញឬក៏តែងតាំងឬក៏ចាប់បញ្ជូនរបស់គណៈបក្សប្រជាជនមកនៅប្រទេសកូរ៉េនេះខ្ញុំយល់ឃើញថាវាស្មើទៅនឹងទូតដែលមិនចេះនឹងធ្វើការដែលមិនយល់អំពីស្ថានភាពពិតនៃប្រទេសដែលខ្លួនកំពុងតែនៅហើយកំពុងតែប្រព្រឹត្តនៅការងារទាំងនោះបាទជាពិសេសចង់បញ្ជាក់ជូនថាយើងធ្វើបាតកម្មយើងចង់បង្ហាញអំពីការជីចាប់និងការចង់បានដើម្បីឲ្យទូតដែលជាតំណាងឲ្យរដ្ឋាភិបាលបានស្ដាប់បានពំនាំអាពាក្យពេចទាំងអស់ហ្នឹងទៅជំរាបទៅថ្នាក់ណោមរដ្ឋាភិបាលលោកហ៊ុនសែនដើម្បីឲ្យមានដំណោះស្រាយណាមួយឬក៏ការឆ្លើយតបណាមួយទៅបំពេញនៃតម្រូវការរបស់គាត់ប៉ុន្តែបែរជាលោកមិនបាននឹងស្ដាប់នៅកាការជិះចាប់ការចង់បានពលរដ្ឋផែជាតែជាមើលឃើញទៅការធ្វើបដកម្មខុសច្បាប់ពីដើមនោះវាមិនមែនជារឿងពិតបាទខ្ញុំសូមបញ្ជាក់ខ្លីប៉ុណ្ណឹងសិនចុះបាទបាទបាទនឹងខ្ញុំចង់ឲ្យលោកបន្តដែរព្រោះខ្ញុំចង់អាននៅអ្វីដែលលោកឡុងឌីម៉ង់លោកឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅប្រទេសកូរ៉េខាងត្បូងបានបញ្ជាក់ប្រាប់សារព័ត៌មានដើម7បាទគឺលោកបានបញ្ជាក់ថាបាតកម្មនឹងគ្មានការប៉ះពាល់ដល់យើងនោះទេគឺយើងនឹងគឺសំដៅទៅលើខាងទូតនឹងប្រទេសកម្ពុជាផ្ទុយទៅវិញខាងសមត្ថកិច្ចកូរ៉េបានសហការនិងផ្ដល់ព័ត៌មានរាល់សកម្មភាពរបស់បាតកោធ្វើការដង្ហែតាមផ្លូវនានានៅកូរ៉េផងដែរយើងនឹងកសាងសំណុំរឿងដាក់ទៅស្ថាប័នមានសមត្ថកិច្ចតុលាការកម្ពុជា
ចំពោះបុគ្គលណាដែលធ្វើសកម្មភាពប្រឆាំងនឹងច្បាប់កម្ពុជានៅពេលដែលគាត់ចប់អាណត្តិហើយត្រឡប់មកកម្ពុជាវិញទង្វើគាត់ខុសច្បាប់គាត់ត្រូវតែទទួលទោសចំពោះមុខច្បាប់បាទតើការលើកឡើងបែបនេះសម្រាប់ប្រជាសម្រាប់ពលករដែលធ្វើការនៅប្រទេសកូរ៉េខាងត្បូងអាចនឹងប៉ះពាល់ទៅដល់អារម្មណ៍ឬក៏ការងាររបស់គាត់ទេបាទវាមិនមានច្បាប់ណាមួយដែលកំណត់ឲ្យមនុស្សចូលរួមបាតកម្មខុសច្បាប់ទេទោះបីច្បាប់នៅកម្ពុជាច្បាប់នៅកូរ៉េច្បាប់ទូទាំងពិភពលោកគេអាចមាននិយាយភាសាហ្នឹងគេនិយាយថានៅពេលណាដែលបាតកម្មតវ៉ាណាមួយកើតឡើងបានដោយសារគំច្បាប់ការទិញដឹងដោយមានការទទួលស្គាល់ពីអាជ្ញាធរនៃប្រទេសនោះឬក៏ពីតំបន់ដែលគេធ្វើនោះមានថាវាស្របច្បាប់ច្បាប់ហ្នឹងហើយគឺជាអ្នកការពារនៅរាល់សកម្មភាពដែលពួកគាត់ធ្វើពួកគាត់ធ្វើសកម្មភាពមិនមានបានរំលោភឬក៏បានយ៉ាងថាធ្វើឲ្យវាខុសពីច្បាប់ដែលគេបានចែងឯណាដូច្នេះវាអត់សមទៅទៀតត្រង់ថាបាតកម្មនៅប្រទេសកូរ៉េឯនេះបែរជាទៅប្តឹងតុលាការនៅស្រុកខ្មែរវាអត់សមបើចង់ប្តឹងខ្ញុំឬក៏ប្តឹងគណៈកម្មការដែលរៀបចំហ្នឹងប្តឹងនៅប៉ូលីសកូរ៉េនៅតុលាការកូរ៉េទៅអាហ្នឹងគឺដោះស្រាយគ្នាពួកប្តឹងនៅខ្មែរបាទអបដងទៀតបដងពួកខ្ញុំក៏ខ្ញុំទៅដោះស្រាយមិនបើខ្ញុំនៅកូរ៉េនេះហ្នឹងអញ្ចឹងទេនេះវាគ្រាន់តែជាភាពយើងអាចនិយាយថាជាភាពល្ងងខ្លៅមួយរបស់បញ្ញវន្តខ្មែរមួយដែលក្នុងនាមជាបញ្ញវន្តមួយដែរមកធ្វើការបំរើឲ្យជាទាំងមូលបែរជាអត់យល់ពីសាច់កាយសោះវាហាក់បីដូចជាធ្វើឲ្យពលរដ្ឋរបស់យើងខំខឹងសម្បាទៅវិញទេជាពិសេសមកទល់ពេលនេះមានបងប្អូនយើងច្រើនណាស់នៅប្រទេសកូរ៉េកំពុងតែខឹងសម្បាកំពុងតែស្កោទោសពេញប្រព័ន្ធ Facebook ដើម្បីឲ្យយើងនឹងធ្វើការគេចង់ទាមទារឲ្យទូតនឹងធ្វើការសុំទោសជាសាធារណៈឡើងវិញបើចូលនិយាយទៅខុសឬក៏បើមានចេតនាពិតប្រាកដគេទាមទារឲ្យសុំទោសជាសាធារណៈទៅលើបញ្ហានៃការគម្រាមមួយប៉ះពាល់សិទ្ធិបុគ្គលរបស់ពលរដ្ឋដែលជាប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមជាប្រតិបត្តិបាទសូមអរគុណអស់លោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកយឹមស៊ីណុនដែលជាប្រធានក្រុមការងារយុវជននៅប្រទេសកូរ៉េខាងត្បូងហើយនឹងលោកស្រីមួសុខួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបាទបាទសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះប្រធានបទយើងគឺផ្ដោតទៅលើការធ្វើបាតកម្មនៅប្រទេសកូរ៉េខាងត្បូងនិងការគម្រាមតាមផ្លូវចាត់ការតាមផ្លូវតុលាការទៅដល់បាតកោទាំងនោះបាទឥឡូវនេះខ្ញុំសូមងាកមកលោកស្រីមួសុខួរវិញម្ដងបាទលោកស្រីបានសរសេរលិខិតទៅខាងអង្គការសហប្រជាជាតិដែលទទួលបន្ទុកខាងការពារសិទ្ធិរបស់និងសេរីភាពនៃការបញ្ចេញមតិបាទលោកស្រីតើកតាអ្វីជំរុញឲ្យលោកស្រីសរសេរសម្បត្តិនេះហើយតើការដែលលោកយឹមស៊ីណុនបានលើកឡើងថាដែលពាក់ព័ន្ធនឹងបាតកម្មនេះតើលោកស្រីមើលឃើញថាវាខុសច្បាប់ឬក៏យ៉ាងម៉េចដែរក្នុងនាមជាអ្នកដែលធ្លាប់ធ្វើការផ្នែកច្បាប់សម្រាប់ប្រទេសកម្ពុជានឹងបាទខ្ញុំយល់ឃើញថាទី1យើងមើលអំពីប្រធានបទនៃការបាតកម្មនៅថ្ងៃ24កន្លងមកនេះនៅទីក្រុងសេអ៊ូលដោយលោកយុនសុណតបានលើកមកហើយគឺក្នុងការបញ្ចេញមតិសុទ្ធសាធតែពាក់ព័ន្ធជាមួយអ្វីដែលជាអាយុជីវិតនៃប្រជាជាតិយើងគឺការបោះឆ្នោតហើយពលករគ្នាទៀមទីឲ្យមានការបោះឆ្នោតមួយដ៏ត្រឹមត្រូវសេរីនិងយុត្តិធម៌នេះជាការបញ្ចេញមតិនេះជាការដែលប្រមូលផ្ដុំគ្នាហើយបើសិនជាច្បាប់ណាក៏ដោយអន្តរជាតិហើយដែលនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជាក៏ដោយហើយជាពិសេសច្បាប់នៅប្រទេសកូរ៉េដែលជាមហាប្រជាធិបតេយ្យនោះគេអនុញ្ញាតទៅហើយនេះបើខ្ញុំមើលអំពីការប្រធានបទនៃការទៀមទាចា៎ដូច្នេះអត់មានខុសច្បាប់អីទាំងអស់ដូច្នេះបើស្អីបើសិនជាប៉ុន្តែបើហើយផលដែលខាងទូទៅអ្នកខ្លះដែលគាំទ្រគណៈបកប្រជាជនកម្ពុជាលើកឡើងគឺថាបងប្អូនទាំងនោះគាត់ទៅធ្វើការជាពលករប៉ុន្តែហេតុអីបានជាគាត់ទៅធ្វើការតវ៉ាធ្វើបាតកម្មអីប្រឆាំងនឹងរដ្ឋាភិបាលនិងការបោះឆ្នោតនៅប្រទេសកម្ពុជាទៅវិញបាទខ្មែរជាខ្មែរទោះបីរស់នៅប្រទេសណាក៏នៅតែជាខ្មែរដែរទោះបីជាធ្វើមុខការងារណាក៏នៅតែជាខ្មែរដែរហេតុអ្វីបានជារើសអើងពលករយើងហើយបើបងប្អូនខ្មែរយើងខ្មោចមួយយើងគាត់ទៅធ្វើពលករចំណាក់ស្រុកតើគាត់ត្រូវសងគុណរាជរដ្ឋាភិបាលមួយជីវិតឬមិនឥឡូវយើងនេះគឺនិយាយអំពីរឿងច្បាប់សុទ្ធសាធជាសិទ្ធិពលរដ្ឋ
ជាសិទ្ធិអន្តរជាតិហើយជាសិទ្ធិនៅក្នុងប្រទេសជាតិយើងផងនៅកូរ៉េទៀតនេះយើងនិយាយអំពីសិទ្ធិសិក្សាហើយបើសិនជានិយាយឲ្យមានថាឲ្យពលករយើងត្រូវតែសងគុណទៅដល់គណៈបកប្រជាជនកម្ពុជាទៅដល់រាជរដ្ឋាភិបាលហើយយើងសួរទៅវិញថាហេតុអ្វីបានជានៅក្នុងប្រទេសកម្ពុជាមិនព្រមរៀបចំឲ្យមានការងារឲ្យពលករយើងលោកបានធ្វើការងាររកការងារធ្វើដោយភាពស្របដោយរស់នៅដោយសំរម្យយើងស្មានតែពុយទាំងអស់នោះលោកចង់ចាក់ចេញពីឪពុកម្ដាយពីស្រែចម្ការពីប្រទេសជាតិនឹងមិនក៏មិនពិចារណាផងឥឡូវលិខិតដែលខ្ញុំដាក់ទៅនេះជូនទៅដល់3កន្លែងទី1គឺទៅតអ្នករាជការពិសេសនៃអង្គការសហប្រជាជាតិទទួលបន្ទុកការពីសិទ្ធិបញ្ចេញមតិសិទ្ធិបញ្ចេញយោបល់ចាមានអ្នករាជការពិសេសមួយទៀតគឺអ្នករាជការពិសេសអង្គការសហប្រជាជាតិការពីសិទ្ធិក្នុងការធ្វើបាតុកម្មការជួបជុំគ្នានិងចូលរួមនៅក្នុងសមាគមហើយខ្ញុំលិខិតមួយទៀតគឺនិយាយជូនទៅដល់អគ្គលេខាធិការនៃអង្គការនៃ LILO ដែលគេជាអង្គការសហប្រជាជាតិដែរទទួលបន្ទុកលើពលករកម្មហើយអត្តន័យនៃច្បាប់នេះគឺនិយាយខ្ញុំនិយាយច្បាស់ណាស់ខ្ញុំនិយាយអំពីអ្វីដែលជាប្រធានបទនៃការបាតុកម្មខ្ញុំនិយាយពីសិទ្ធិនៅក្នុងការចូលរួមបញ្ចេញមតិខ្ញុំនិយាយអំពីពីការដែលគំរាមកំហែងពីសំណាក់នៃតំណាងជាន់ខ្ពស់នៃប្រទេសកម្ពុជាយើងនៅប្រទេសកូរ៉េបាទហើយខ្ញុំសូមទៀនទាឲ្យលោកអគ្គលេខាធិការនៃ ILO ព្រមទាំងអ្នករាយការណ៍ពិសេសនៅក្នុងការសហប្រជាជាតិធ្វើរបាយការណ៍នេះហើយចាត់វិធានការជាបន្តដើម្បីការពារសិទ្ធិសេរីភាពនៃពលករគំថាគ្នាជាពលករគ្នាជាពលរដ្ឋខ្មែរហើយអ្វីបានជាអ្នកតំណាងជាន់ខ្ពស់នៃរាជរដ្ឋាភិបាលនៅប្រចាំប្រទេសកូរ៉េមិនការពារពលរដ្ឋដូចតាមអ្វីដែលជាគោលការណ៍ជាកាតព្វកិច្ចរបស់ខ្លួនជាបេសកកម្មរបស់ខ្លួននៅក្នុងការការពារខ្មែរដែលនៅក្នុងប្រទេសដែលយើងជាតំណាងនោះទុយទៅវិញទៅជាយកអំណាចរបស់ខ្លួនខុសច្បាប់យកមកគំរាមកំហែងហើយបង្ហាញឲ្យឃើញថាអគ្គរដ្ឋប្រធានអគ្គរាជទូតនៃប្រទេសកម្ពុជាយើងគឺធ្វើការងារការពារបកហើយខ្ញុំកុំភ្លេចថាអគ្គរាជទូតគឺបានប្រវិវត្តពីណាមកបានប្រវិវត្តនៃថវិកាជាតិជាថវិការបស់ប្រជាពលរដ្ឋទាំងអស់គ្នាហើយកុំភ្លេចថាពលករចំណាក់ស្រុករបស់យើងក្នុងមួយឆ្នាំមួយឆ្នាំផ្ដល់ផ្ញើទឹកលុយជាប្រាក់រាប់ពាន់លានដុល្លារទៅជួយឪពុកម្ដាយរបស់ខ្លួននៅប្រទេសកម្ពុជាបាទសូមអរគុណទៅវិញទេចារដ្ឋាភិបាលទេដែលត្រូវដឹងគុណទៅដល់ពលកររបស់យើងទៅជាចំណាក់ស្រុកនោះបាទសូមអរគុណលោកសីឥឡូវនេះខ្ញុំសូមអនុញ្ញាតពីលោកសីនិងលោកស៊ីណុនទទួលអ្នកស្ដាប់ម្នាក់គឺលោកសឿនអញ្ជើញមកពីខាងខេត្តព្រៃវែងបាទលោកសឿនសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA បាទបាទជំរាបសួរលោកស្រីមេសុខផងហើយលោកស៊ីណុនផងបាទបាទលោកពីដល់ពីថ្ងៃទី24ហ្នឹងដែលខ្ញុំបានឃើញតាម Facebook គឺថ្ងៃហ្នឹងគឺខាងគណៈបកសង្គ្រោះជាតិហ្នឹងគាត់បានធ្វើបាតកម្មហ្នឹងហើយខាងគណៈបកសម្ព័ន្ធហ្នឹងទៅធ្វើវិទ្យាការនៅកូរ៉េហ្នឹងដែរហើយខ្ញុំឃើញខាងសង្គ្រោះជាតិហ្នឹងថាឲ្យខាងសម្ព័ន្ធហ្នឹងគណៈបកញីគណៈបក LDP មកទៅជាយងរបស់គណៈបកជាតិហើយខាងគណៈបកសម្ព័ន្ធហ្នឹងខ្ញុំមើលតាម Facebook ដែលលោកខំវាសនាឡាយផ្ទាល់ពីកូរ៉េហ្នឹងមកហ្នឹងអ្នកចូលរួមក៏និយាយអំពីរបៀបរបស់សង្គ្រោះជាតិហ្នឹងដែលធ្វើនយោបាយយ៉ាងម៉េចដែរខ្ញុំមើលតាមហ្នឹងហើយខ្ញុំបន្តចាំពាក្យសម្ដីដែលខាងគណៈបកសម្ព័ន្ធហ្នឹងគេនិយាយពីសង្គ្រោះជាតិហ្នឹងដែរហើយខ្ញុំចង់ទូថាតើបាតកម្មហ្នឹងមានចំនួនមនុស្សប្រមាណអ្នកខាងសង្គ្រោះជាតិបាទនៅខាងគណៈបកសម្ព័ន្ធហ្នឹងដែលខ្ញុំបានមើលតាម Facebook គឺថាប្រហែលជា6ទៅ700នាក់ហើយថវិកាដែលគេប្រមូលបានថា70,000ដុល្លារខាងគណៈបកសម្ព័ន្ធហ្នឹងបាទហើយតើមានគណៈបក2ដែលជាគណៈបកប្រឆាំងរដ្ឋាភិបាលហ្នឹងទៅធ្វើប្រកាសនៅកូរ៉េហ្នឹងដូចជាខុសគ្នាអញ្ចឹងហើយតើខាងសង្គ្រោះជាតិហ្នឹងយល់យ៉ាងម៉េចដែរបាទបាទតែប៉ុណ្្នឹងលោកចំពោះរងើសម្ព័ន្ធដែលគេធ្វើនយោបាយហ្នឹងនៅកូរ៉េហ្នឹងដែរណាបាទបាទបាទសូមបាទសូមអរគុណលោកសរឿនបាទ
បាទឥឡូវសូមលោកសំរួលដូចជាចំលោកស្រីមួយសខួរច្រើនជាងបាទលោកស្រីសូមអញ្ជើញបាទចាជាមួយគ្នានេះដែរខ្ញុំយើងត្រូវតែទទួលការពារអ្វីដែលជាសិទ្ធជាមូលដ្ឋានគឺការបញ្ចេញមតិហើយពលករមិនមែនមានន័យថាជាមនុស្សដែលគ្មានសិទ្ធិណានៅក្នុងច្បាប់អង្គការសហប្រជាជាតិនៃ ILO និយាយច្បាស់ណាពលករក៏មានសិទ្ធិនយោបាយធ្វើនយោបាយសិទ្ធិសង្គមសិទ្ធិសាសនាដូចជាប្រជាពលរដ្ឋធម្មតាទេដូច្នេះឥឡូវខ្ញុំសួរថាហេតុអ្វីបានជាបើសិនជាមានច្បាប់នៅប្រទេសកម្ពុជាមែនមកកម្រិតមិនឲ្យមានការទៅហូបដល់ពលករយើងធ្វើខុសច្បាប់ច្បាប់ណាដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញយើងមិនអាចទទួលយកបានទេតបច្បាប់ហ្នឹងយើងជាច្បាប់មួយដែលរំលោភនៃអ្វីដែលជាច្បាប់ជាកម្ពុជាគឺរដ្ឋធម្មនុញ្ញរបស់យើងហើយម្យ៉ាងទៀតបើសិនជាច្បាប់នឹងមានមែនហើយដល់វ័យបានជាលោកឡុងរីម៉ង់ធ្វើទៅប្តឹងតែពលករចុះខ្ញុំនៅនឹងដែរមិនក៏មិនប្តឹងខ្ញុំផងទៅលោកឯកឧត្តមញួយចម្រើននៅនឹងដែរមិនក៏មិនប្តឹងផងហើយទូទាំងសកលលោកគេធ្វើបាតកម្មដូចគ្នាដែរមិនក៏មិនប្តឹងអ្នកនៅប្រទេសបារាំងនៅអូស្ត្រាលីនៅនូវែលសេឡង់តែគេធ្វើបាតកម្មដូចគ្នាដែរបាទសូមប្តឹងតកម្មកអានេះគឺជាការរើសអើងការបំផិត20សុទ្ធសាធទៅលើស្មារតីរបស់ពលកររបស់យើងដូច្នេះខ្មួលខ្មួលកុំចាញ់នៅការលោកស្រីសំណួររបស់លោកលោកសរឿនមិញគាត់ចង់ដឹងលើទីការប្រៀបធៀបរវាងការបាតកម្មរបស់គណៈបកអ្នកដែលគ្រប់តគណៈបកសង្គ្រោះជាតិហើយនិងគណៈបកមួយគឺគណៈបករបស់លោកខឹមវាសនានឹងតើវាមានអ្វីខុសគ្នាយ៉ាងម៉េចដែរបាទលោកស្រីបានតាមដានពីចំណុចហ្នឹងទេខ្ញុំអត់មានតាមដានទេក៏ប៉ុន្តែបើសិនជាមានគឺធ្វើបាតកម្មដូចគ្នាហេតុអ្វីបានជាមកប្តឹងតែម្ខាងមិនប្តឹងម្ខាងទៀតបាទបើហើយខ្ញុំការពារនៅការបញ្ចេញមតិបាទន័យថាបាតកម្មរបស់ខាងលោកខឹមវាសនានឹងក៏ស្របច្បាប់បាតកម្មក៏ត្រឹមត្រូវបាតកម្មរបស់ខាងលោកយឹមស៊ីណុនក៏ត្រឹមត្រូវជាទម្រង់នៃការបញ្ចេញមតិប៉ុន្តែលោកសីឆ្ងល់ថាមកប្តឹងតែមួយខាងអញ្ចឹងបាទបាទសូមអរគុណឥឡូវសូមទៅលោកស៊ីណុនវិញបាទលោកស៊ីណុនយល់យ៉ាងម៉េចដែរបាទមានអ្វីបន្ថែមបាទអរគុណលោកសរឿនដែលបានលើកនៅចំណុចនេះតាមពិតទៅលោកសរឿនផ្នែកយល់ខុសតាមពិតទៅបកប្រឆាំងធំមានតែមួយទេគឺគណៈបកសង្គ្រោះជាតិហើយបកLDP ដែលមកធ្វើនៅទីក្រុងសុវណ្ណនេះគឺជាចេតនាគឺជាការរួមសហការគ្នាជាមួយទូតយើងផ្ទាល់ដើម្បីធ្វើការដើម្បីបំភាន់មតិនៃការចូលរួមបដកម្មថ្ងៃ24ទេទៀតសោតបើចង់បង្ហាញអំពីចំនួននៃការចូលរួមដូចខ្ញុំបានជម្រាបប្រាប់នៅក្នុងប្រព័ន្ធ Facebook ខ្ញុំអញ្ចឹងខ្ញុំបានធ្វើជាការប្រៀបធៀបការបូកសរុបជារបៀបកូនក្មេងគិតយើងគិតថាចំណាយនៃចំងាយនៃការធ្វើបាតកម្មរបស់យើងទីលានជួបជុំរហូតដល់សាធារណជនវាមានរយៈចំងាយ831ម៉ែត្រហើយដល់ពេលយើងចេញក្បួនហែក្បាលហែរបស់យើងបានដើរចំនួន700ម៉ែត្រហើយកន្ទុយនៅក្នុងទីលានជាបតាជួបជុំដល់ឡើយហើយបើយើងគិតយកតែចំនួនដើរក្នុងមួយជួរម្នាក់ពី700ម៉ែត្រវាបាន700ម៉ែត្រដូច្នេះទេបើសិនតែយើងក្នុងក្បួនដង្ហែមនុស្សដើរពាក់កណ្ដាលផ្លូវមានចាប់ពី10អ្នករហូតដល់12អ្នកអញ្ចឹងមានន័យថាយើងយកលេខមកគុណទៅវាឃើញហើយវាលើសពី7អ្នក7000អ្នកផងដូច្នេះទេតកតនឹងលុយកាក់នៃការប្រមូលបានអីបានរបស់ LEP នោះវាជាកតាបកិច្ចរបស់គេដែលគេមកមិនមែនមកធ្វើយុបាយណាគេមកប្រមូលលុយពីពលករយើងទៅហើយសម្រាប់ខ្ញុំផ្ទាល់តំណងដាក់ទូគណៈបាទសង្គមជាតិមកបង្រៀនពលរដ្ឋឲ្យយល់អំពីជាបតីមកបង្រៀនអពលរដ្ឋចេះតស៊ូដើម្បីជាមិនមកប្រមូលលុយដូចខមីសនាទេដូចនេះទេបាទយើងអាចនឹងប្រៀបធៀបបានអំពីទស្សនវិជ្ជានៃការចូលរួមច្រើនតិចប៉ុន្តែតកតងនឹងការប្រៀបធៀបអំពីខ្លឹមសារនៃការដឹកនាំធ្វើវាខុសគ្នាគួរឲ្យបាក់តមួយតើ LP ហើយនឹង CUP ហើយនឹង CUP ហ្នឹងបាទបាទសូមអរគុណលោកស៊ីណុនឥឡូវនេះសូមទទួលអ្នកស្ដាប់ម្នាក់ទៀតគឺលោកសំណាងជើញមកពីខាងបាត់ដំបងបាទលោកសំណាងលោកចូលក្នុងកម្មវិធី Hello VA បាទបាទបាទអរគុណសូមជួយមកខ្ញុំមិនមានសំណាងក្នុងនៃនៃហ៎បាទលោកនៃបាទខ្ញុំជំនិតទូបាទបាទមុននៃខ្ញុំជំនិតទូបងប្រៃប្រធានមួយទៅផងហើយខ្ញុំជំនិតទូក្មួយជំនន់ផងជំនិតទូបាទចាត់បាទគាត់ប្រាប់ខ្ញុំបាទបាទបាទ
ឲ្យឃើញកម្មកតយើងធ្វើបាតកម្មខ្ញុំឃើញសុបាយចិត្តណាស់ខ្ញុំអត់មានចំនួនអីព្រោះខ្ញុំពេញចិត្តនឹងឃើញទៅហ្នឹងហើយម្យ៉ាងទៀតខ្ញុំសូមអរគុណដល់ក្រុមទាំងអស់ដែលបានចាក់ចែងពីស្ទេតទៅរកទទួលទាននៅក្នុងពេលហើយទានធ្វើបាតកម្មដល់ជោគជ័យសូមអរគុណមានដល់ប៉ុណ្ណឹងសូមជម្រាបលាបាទសូមអរគុណបាទលោកសីមួយសុខួននៅក្នុងលិខិតហ្នឹងលោកសីបាននិយាយដោយធ្វើការប្រៀបធៀបពីសិទ្ធិនៃការបញ្ចេញមតិនៅក្នុងប្រទេសកម្ពុជានឹងការបោះឆ្នោតនាពេលខាងមុខនេះថាសូម្បីតែការធ្វើបាតកម្មនៅក្រៅប្រទេសនេះគឺមានការគម្រាមកំហែងទៅហើយចុះទម្រាំតែសិទ្ធិនៅក្នុងប្រទេសកម្ពុជាតើលោកសីអាចធ្វើការប្រៀបធៀបឬក៏លើកពីចំណុចនេះបញ្ជាក់បានម្ដងទៀតដល់ទស្សនិកជនរបស់ VOA បាទប្រិមិត្តរបស់ VOA បាទចា៎ការព្រួយបារម្ភហើយជាក់ស្ដែងជាការជាក់ស្ដែងគឺនៅក្នុងប្រទេសកម្ពុជាក៏អស់មានសិទ្ធិបញ្ចេញមតិអស់មានសិទ្ធិប្រមូលផ្ដុំហើយហេតុអ្វីបានជាខ្មែរយើងនៅក្រៅប្រទេសនៅប្រទេសតែមហាប្រជាធិបតេយ្យដូចជានៅប្រទេសកូរ៉េស្រាប់តែមកជាប់ជាមួយនឹងការគំរាមកំហែងដ៏ខុសខើណាស់នេះជាការខុសខើមែនទែនជាការសម្លុបស្មារតីពលករចំណាក់ស្រុករបស់យើងតែគួរយើងគោរពនេះជាមិនអាចទទួលយកបានទេបង្ហាញឲ្យឃើញថាស្ថានភាពសពថ្ងៃនេះបរិបត្តិនៃសពទីកម្ពុជាយើងសពថ្ងៃនេះអត់មានអ្វីដែលបង្ហាញថាអាចបោះឆ្នោតដោយសេរីដោយត្រឹមត្រូវដោយយុត្តិធម៌បានទេអញ្ចឹងហើយបានជាពលករចំណាក់ស្រុកគ្នាមិនស្រុកចិត្តទេហើយមិនត្រឹមតែពលករចំណាក់ស្រុកទេប្រជាពលរដ្ឋជាខ្មែរយើងទូទាំងសកលលោកនេះគឺជារឿងរបស់ប្រទេសជាតិយើងមិនមែនជារឿងរបស់គណៈបក្សសង្គ្រោះជាតិតែមួយទេហើយក្នុងការបញ្ចេញមតិនេះជាការត្រឹមត្រូវពីពោះជាតិពាក់ព័ន្ធជាមួយនៅអ្វីដែលជាការបោះឆ្នោតការជ្រើសរើសយកមកអ្នកដឹកនាំប្រទេសជាតិហេតុអ្វីក៏មិនអោយគ្នាបញ្ចេញមតិផងហើយម្យ៉ាងទៀតខ្ញុំសូមបញ្ជាក់ថាក្នុងទួលនីតិខ្ញុំជាអ្នកតំណាងរាស្ត្រខ្ញុំបានទៅច្បាស់និយាយច្បាស់ណាស់នៅទីកន្លែងណាក៏ដោយយើងជាអ្នកតំណាងរាស្ត្ររបស់ខ្មែរយើងត្រូវតែការពារពលរដ្ឋរបស់យើងដូច្នេះខ្ញុំបានធ្វើការតំណាក់តំណងជាមួយនឹងសមាគមមេធាវីប្រជាធិបតេយ្យនៅប្រទេសកូរ៉េទៅហើយដើម្បីឲ្យបានមេធាវីសម្រាប់ការពារពលករយើងណាដែលទទួលរងគ្រោះនឹងការគំរាមកំហែងដោយជួងក្នុងរបៀបនេះនេះគឺជាការគំរងគំហាមគំរាមកំហែងមួយដែលយើងមិនអាចទុកចោលចឹងបានទេហើយនេះជាមិនមែនជាលើកដំបូងទេហើយក៏មិនជាការបញ្ចប់តែពីព្រោះខ្ញុំជឿជាក់ថាពលករចំណាក់ស្រុករបស់យើងក្មួយក្មួយរបស់យើងនឹងមានធ្វើបាតកម្មបន្តបន្តទៅទៀតហេតុអ្វីមកចាំបាច់គម្រាមកំហែងថានឹងថតរូបនឹងធ្វើសំណុំរឿងនេះជាភាសាភាសាអីភាសាកុម្មុយនីស្តសុទ្ធសាធតាមដានគ្នាមើលតែខ្មែរក្រហមដល់ពេលណាទៀតបាទសូមអរបាទអញ្ចឹងហើយបាទធ្វើឲ្យគណៈប្រជាជនកម្ពុជាចិត្តបាត់សញ្ញាឆ្នោតប៉ុណ្ណឹងហើយមិនពុំយល់មិនក៏មិនកសាងលទ្ធិប្រជាធិបតេយ្យជាមួយគ្នាទេមិនក៏យកខ្មែរយើងធ្វើជាសត្រូវអត់មានសត្រូវជាមួយគ្នាទេមានតែអ្នកការពារប្រទេសជាតិជាមួយគ្នាទៅខ្មែរយើងប្រជាធិបតេយ្យបានរួចរាល់ហើយយើងបានសេរីភាពពិតប្រាកដបាទប្រទេសជាតិយើងសូមអរគុណលោកសីបាទលោកស៊ីណានសំលួយចុងក្រោយលោកនិយាយមុននឹងតិចពាក់ព័ន្ធជាមួយនឹងការដឹកនាំរបស់ខាងលោកទូតហ្នឹងតើសម្រាប់ការយល់ឃើញរបស់លោកវិញតើថ្នាក់ដឹកនាំដូចថាសម័យថ្មីដែលជាដូចជាលោកទូតហ្នឹងជាអ្នកក្មេងៗអញ្ចឹងហើយគាត់បានប្រើប្រាស់ពាក្យសម្ដីអញ្ចឹងតើលោកមើលឃើញថាទៅថ្ងៃអនាគតទៅដែលថាថ្នាក់ដឹកនាំថ្មីនៃគណៈបកប្រជាជនកម្ពុជាលោកនឹងអាចនឹងធ្វើបានយ៉ាងម៉េចផ្លាស់បានដែរបាទអរគុណលោកកំសែងតាមពិតខ្ញុំនៅតែមានសេចក្ដីសង្ឃឹមមុតមាំក្នុងចិត្តត្រង់ថាក្នុងនាមជាឈាមថ្មីនៃគណៈបកប្រជាជនកម្ពុជាដែលបានទៅរៀនសិក្សានៅក្រៅប្រទេសជាពិសេសសិក្សាតែប្រទេសសេរីគួរណាស់តែយើងយកអាចំណេះដឹងដែលយើងបានពីសាលាមកដែលយើងបានដើរក្នុងសង្គមជាផ្ទៃមកបំរើជាតិមកអភិវឌ្ឍមកគេថាយកមកជួយការពារនៅជាប្រទេសរបស់យើងជួយបង្កើននៅជាប្រទេសរបស់យើងយើងមិនគួរណាយើងយកអធិបុលយើងយកអំណាចឬក៏របៀបដឹកនាំបដិការកុម្មុយនីសហិង្សានិយមសង្គ្រាមកំហែងនិយមរបស់ចាស់ទុំពីឪពុកពីម្ដាយពីស្នាក់នាំរបស់យើងដែលកំពុងតែស្ថិតនៅក្នុងរូបភាពមួយដែលជាកំហឹងនយោបាយជាគំនិតនយោបាយទេ
ខ្ញុំផ្ទាល់តែងតែក្រោយពេលខ្ញុំធ្លាប់ជួបបាទលោកកូនរបស់លោកនាយកអន្តរជាតិសែនក៏ខ្ញុំតែងតែលើកអំពីចំណុចថាយើងក្នុងនាមជាអ្នកជំនាន់ថ្មីជាអ្នកធ្វើការថ្ងៃក្រោយលោកស៊ីណានយើងអស់បងទៅហើយយើងត្រូវតែចៅថានិយាយអំពីភាពស្មើភាពគ្នានឹងការប្រើសិទ្ធិឲ្យស្មើភាពគ្នាកុំប្រើការគម្រាមកំហែងនេះបាទបាទសូមអរគុណលោកស៊ីណននិងលោកសីមួយសុខដែលសារយើងមកដល់ទីបញ្ចប់ទៅហើយខ្ញុំសូមជម្រាបលាអ្នកទាំងពីរទាំងប៉ុណ្ណេះបាទសូមអរគុណជម្រាបលាបាទចាអរគុណបាទជម្រាបលាបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណលោកប្រធានអ្នកប្រដីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងលោកវ្លាឌីមៀពូទីនសមាភិកីរុស្ស៊ីរបស់លោកបានយល់ស្របគ្នាធ្វើជំនួបកម្ពុជាផ្លូវការលើកទី1របស់អស់លោកក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះដោយសេចក្តីប្រកាសចុងក្រោយមួយអំពីពេលវេលានិងកន្លែងជំនួបកម្ពុជានេះនឹងត្រូវប្រកាសនៅពេលជាមួយគ្នាដោយសេចក្តីវិមាននិងវិមានកម្លាំងនៅថ្ងៃប្រហ័ននេះការបញ្ជាក់អំពីជំនួបកម្ពុជានេះមានឡើងនៅពេលមានទស្សនកិច្ចកម្រិតខ្ពស់មួយដែលលោក John Bolton ទីប្រឹក្សាសន្តិសុខជាតិរបស់លោក Trump នៅក្នុងទីក្រុង Moscow ដែលនៅពេលនោះលោក Bolton បាននិយាយច្បាស់លាស់ថាលោកបានជួបជាមួយលោកប្រធាននាយកប្រទេស Vladimir Putin និងពួកមន្ត្រីរុស្ស៊ីជាន់ខ្ពស់ឯទៀតដើម្បីរៀបចំកិច្ចប្រឹងប្រែងជំនួបកម្ពុជាក្នុងនាមនៃលោកប្រធាននាយកប្រទេស Trump ថ្លែងនៅក្នុងសន្និសីទកាសែតមួយជាមួយពួកអ្នកសារព័ត៌មានអន្តរជាតិនៅក្នុងទីក្រុង Moscow លោក Bolton បាននិយាយថាលោកប្រធានាធិបតី Trump បានសុំឲ្យខ្ញុំមកទីនេះនិងនិយាយជាមួយអាជ្ញាធររុស្ស៊ីអំពីលទ្ធភាពនៃការធ្វើជំនួបមួយរវាងលោកនិងលោកប្រធានាធិបតី Putin លោក Bolton បាននិយាយបន្ថែមថាមានបញ្ហាច្រើនទោះណាជាមានការខ្វែងគំនិតគ្នារវាងយើងដែលលោកប្រធានាធិបតី Trump និងលោកប្រធានាធិបតី Putin មានអារម្មណ៍ថាអស់លោកអាចរកដំណោះស្រាយប្រកបដោយការស្ថាបនាបានប្រធានផ្នែកនយោបាយនៃអង្គការសហប្រជាជាតិបាននិយាយការពិថ្ងៃពុទ្ធថាកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់កំពុងស្ថិតនៅក្នុងដំណាក់កាលសំខាន់មួយដូចជាផ្លូវបែកមួយនៅក្រោយសហរដ្ឋអាមេរិកបានដកខ្លួនថយចេញពីកិច្ចព្រមព្រៀងនេះកាលពីខែមុនលោកស្រី Rosemary DiCarlo អគ្គលេខាធិការរងអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការនយោបាយបានមានប្រសាសន៍ប្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅក្នុងការប្រជុំលើកទី1អំពីការអនុវត្តកិច្ចព្រមព្រៀងនេះចាប់តាំងពីសហរដ្ឋអាមេរិកបានប្រកាសការដកខ្លួនថយចេញពីកិច្ចព្រមព្រៀងនេះនៅថ្ងៃទី8ខែឧសភាថាលោកអគ្គលេខាធិការស្ដាយយ៉ាងខ្លាំងអំពីដំណើរថយក្រោយនៃកិច្ចព្រមព្រៀង JCPOA ហើយលោកមានជំនឿថាបញ្ហានានាដែលគ្មានតក្កិនដោយផ្ទាល់ជាមួយនឹងផែនការនេះគួរត្រូវដោះស្រាយដោយគ្មានបរិនិច្ឆ័យដើម្បីថែរក្សាកិច្ចព្រមព្រៀងនេះនិងសមិទ្ធផលរបស់កិច្ចព្រមព្រៀងនេះផងដែរ JCPOA ជាអក្សរកាត់សម្រាប់សម្គាល់កិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលបានត្រូវស្គាល់ជាផ្លូវការថាផែនការនៃសកម្មភាពរួមទូលំទូលាយភាសាអង់គ្លេសថា Joint Comprehensive Plan of Action លោកសៃឌីកាឡូបានកត់សម្គាល់ថាទីភ្នាក់ងារធម្មពលបរមាណូអន្តរជាតិហើយកាត់ថា IAEA បានផ្ទៀងផ្ទាត់អំពីការអនុវត្តកិច្ចព្រមព្រៀងនេះដល់ប្រទេសអ៊ីរ៉ង់ហើយកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com